ูยมกฐากรรมทีนี่คือจีกรรมทีเดลอบอกไปครูท่าในสักรุกรุกกอดบ้านไปชอบการสักษาทางมูลฐานนั่งทางบุญปอนแตงปีแตงใบสัญญาบัตรนั่งคือสำคัญแต่ไม่กดเยอะแต่ทัวร์การงี้ยมเลือดที่มวยพิชเชิญคือยมแต่ตัวสัญญาบัตรเนอไปแต่ยังเห็นชอบชั้นตีบุญปันต้านี่เซอร์ไพรส์สำหรับปุยยมเหมือนแต่ยมแต่ตัวบ้านเนอชั้นตีมวยมองชั้นตัวบ่งมูลฐานมองเจี๊ยบเซมซีมขึ้นเกียร์เนาะเฮ้ยแต่ยมจังเหรออามวยไดยูนิควันจังตึยม looking for it for so long ตึ andยมคำแบบที่ตึยมเคยมีพลายจังมันยมจังfigure out what inside จังนั่งยมโยเคยทางการที่นี่ปัจจัยละอ้อคลังเหมือนแตนให้ก็รอเลือกจัดรอเสิร์ชนอนคอยคอยเตี้ยให้ยมก็นั่งจังไอ้เมนการที่นี่ล่างประตอเปียจิละโหดนี่คือช่วงสำนักชอได้มาปีมหาวิทยาลัยกาสโจซิเวิร์ลยมเรียนพนักชั้นตีปีชอมเมตีปีจะจำปุ๊บโอนไปไหนยมช่วงให้ใส่ฮะให้ยมเห็นชั้นตีปีชอมเมตีปีเป็นหลังเยียชมวยก่อนนะชั้นมากชั้นมีบนหัวยมเรียนดิสซ์สกอตเจลัยเบอร์ที่ซิเวิร์ลเอเวชั่นชั้นตีปีสมัสเตอร์ตีปีได้บ่ยมมาชั้นซิมปินจีนดิสซ์กาสโจซิเวิร์ลชั้นตีปีชอมเมตีปีด้วยเขียนតើហេតុអីបានប្អូនមុនពេលដែលចប់ទី12ហេតុអីបានប្អូនជ្រើសសាកលវិទ្យាល័យបេតិអន្តរជាតិហើយរៀនមុខជំនាញហ្នឹងចាស់បងពីព្រោះខ្ញុំមានការជឿជាក់នៅលើ Belty តែសារ Belty និយាយទៅនៅកម្ពុជាគឺជាមហាវិទ្យាល័យទី1ដែលមានឈ្មោះល្បីហើយនិយាយទៅគ្រួសារខ្ញុំបងប្អូនខ្ញុំទាំងក្មួយខ្ញុំគឺជឿជាក់លើ Belty ពួកខ្ញុំសិតរៀននៅខាងនឹងទាំងអស់អូខេអរគុណច្រើនអូនចំពោះប្អូនវិញដែរสำหรับยมเองฝ่อ personal interest นะอันนั้นมุกเจี๊ยบเซมซิมขึ้นเกียร์เนาะเฮ้ยแต่ยมจังเหรออามวยได้ unique one จังตึยม looking for it for so long ตึ and ยมคำแบบที่ตึยมเคยมี play จังมันยมจัง figure out what inside จังนั่งอยากไปมาชั้นนำได้โอนมันวิบัติบัตรเนี่ยตาโอนตัวมันเอาไปคลาสปีสกอร์จะได้ไปที่อันตรายจิตខ្ញុំទទួលបានបទពិសោធន៍ជាច្រើនដែលខ្ញុំមកដែរធ្លាប់បានជួបដូចជាអាកាសជោស៊ីវិលពីជនកាលពីមុនគឺស្ងប់ស្ងាត់ប៉ុន្តែឥឡូវគឺពួកខ្ញុំបានរៀនហើយពួកខ្ញុំបានយល់ដឹងហើយនឹងចំណេះវិជ្ជាផ្លែកផ្លែងមែនតើពីយន្តហោះដែលពួកយើងអាចដែរបានជួបពីមុនណាមែនតើចាំពួកបងវិញដែរសម្រាប់ខ្ញុំវិញខ្ញុំបានច្រើនបទពិសោធន៍ទាំងអស់ហើយសម្រាប់ទាំងអង់គ្លេសខ្ញុំក៏ខ្ញុំ improve នៅក្នុងនឹងដែរដោយសារខ្ញុំយក international course ចឹងទៅហើយទៅមុខវិជ្ជាផ្លៃផ្លៃណាបងឯងអត់ដឹងឯងហើយមានទាំងមុខវិជ្ជាខ្លះអាចនឹងតាក់ទងពីចិត្តពីខួរក្បាលពីអីទៀតហើយខ្ញុំនឹកស្មារតដល់ហ្មងហើយ interesting មែនតើណាសម្រាប់ខ្ញុំវិញមុខវិជ្ជាហ្នឹងគឺយើងបានគ្រូបរទេសមកសិក្សាជាមួយផងហើយគាត់ផ្ដល់ជាកម្រើសថ្មីថ្មីមេរៀនអីថ្មីថ្មីសម្រាប់ដល់បានច្រើនទៀតបងអរគុណបងចំពោះចំពោះមុខវិជ្ជាដែរគឺ lecturer នីមួយនីមួយគាត់មានបទពិសោធន៍រៀងៗខ្លួនក្នុងការបណ្ដុះបណ្ដាលដើម្បីឲ្យធនធានរបស់សាកលវិទ្យាល័យបែបទីអាចប្រកួតប្រជែងជាមួយនឹងប្រទេសដទៃទៀតបានអរគុណច្រើនចឹងហើយឥឡូវចំណាក់អារម្មណ៍ផ្ទាល់ម្នាក់បន្តិចដែរមកថាថ្ងៃនេះមានអារម្មណ៍មិនដែរនៅគាត់ថាយើងទុំរៀនឆ្នាំទី1តែយើងបានវិញ្ញាបនបត្រ foundation year ចឹងណាមានអារម្មណ៍មិនដែរបានចូលរួមកម្មវិធីហ្នឹងសម្រាប់ខ្ញុំវាពិសេសមែនតើសាកលវិទ្យាល័យ Belty យើងពីពួកខ្ញុំលើកទី1ភាគច្រើនគឺយើងទទួលសញ្ញាបត្រនៅពេលដែលយើងរៀនចប់ឆ្នាំទី4ប៉ុន្តែនេះ surprise សម្រាប់ពួកខ្ញុំមែនតើខ្ញុំទទួលបាននៅឆ្នាំទី1ហ្មងឆ្នាំដំបូងមូលដ្ឋានសម្រាប់ខ្ញុំហ្មងខ្ញុំតមកសារនឹងផ្ទាល់លើកទី1ទេហើយខ្ញុំឃើញមនុស្សច្រើនហើយនឹងការរៀបចំអីឡើងល្អមែនតើខ្ញុំដែរឃើញហើយឡើងដូចធំស្អាតជាងរងកុនខ្ញុំទៅមើលទៀតអរិយនៅសាកលទី2យើងស្អាតជាងនឹងទៀតនិយាយមែនតើណាជាដំបូងខ្ញុំចង់សូមអរគុណដល់អាយដាមអដលីឆេនឹងថ្នាក់ដឹកនាំដែលគាត់បានរៀបចំកម្មវិធីទទួលសញ្ញាបត្រនេះជូនដល់និស្សិតរបស់យើងបាទបងអរគុណច្រើនអូនខ្ញុំឈ្មោះលឹមស្រីមីរៀនមហាវិទ្យាល័យច្បាប់ខ្ញុំឈ្មោះរុនកនិការរៀនមហាវិទ្យាល័យច្បាប់ច្បាប់ដូចគ្នាណោះអូខេតើបងអូនមុនដំបូងណៃមុនចូលឆ្នាំទី1ចូលសាកលវិទ្យាល័យហេតុអីមិនណៃចូលសាកលវិទ្យាល័យបេតិអន្តរជាតិដោយសារខ្ញុំមើលឃើញថាសាលាសកលវិទ្យាល័យបេតិអន្តរជាតិជាសាលាមួយដែលបើរៀនច្បាស់លាស់ព្រោះខ្ញុំមើលតាមការ recommend ពីបងៗដែលធ្លាប់រៀនឆ្នាំមុនមកទៀតបង
ចំពោះបងអូនវិញដែរអឺដោយសារតែខ្ញុំធ្លាប់រៀនពីវិទ្យាល័យស្រាប់ឯដល់ពេលអញ្ចឹងខ្ញុំមើលឃើញថាសាលាហ្នឹងល្អអញ្ចឹងខ្ញុំចង់បន្តចូលមហាវិទ្យាល័យទៀតមែនតើហើយចុះបងអូនអារម្មណ៍ផ្ទាល់ថ្ងៃនេះដែលបានចូលរួមគាត់ថាឆ្នាំទី1អូនទទួលបានវិញ្ញាបនបត្រក៏ដូចជាកម្មវិធីតើបងអូនមានអារម្មណ៍អីដែរមានអារម្មណ៍ថារំភើបខ្លាំងមែនតើបងខ្ញុំដូចគ្នាបងរំភើបឈ្មោះអីដែរអូនឈ្មោះសូរិយាបងសូរិយាអូខេរៀនមហាវិទ្យាល័យអីមហាវិទ្យាល័យច្បាប់បងចុះបងអូនវិញខ្ញុំបាទឈ្មោះសាន់លីហួរមហាវិទ្យាល័យច្បាប់អូច្បាប់ដែរចុះបងអឺខ្ញុំបាទឈ្មោះហោប្រពៅនៅមហាវិទ្យាល័យច្បាប់ច្បាប់ដូចគ្នាមកពីអ្នកមកចូលមកតែមិនតាមដូចគ្នាច្បាប់ដូចគ្នាមែនបាទច្បាប់ឈ្មោះអីគេដែរឈ្មោះសៃសុភនិតចុះបងមហាវិទ្យាល័យច្បាប់អរគុណច្បាប់បងអរគុណអញ្ចឹងបងសងសួរថាចេះហេតុអីនៅពេលដែលមុនចូលឆ្នាំទី1យើងមានចតទី12តើហេតុអីបងប្អូនជ្រើសរើសសាកលវិទ្យាល័យបេតិអន្តរជាតិបាទបងព្រោះអីសាកលវិទ្យាល័យបេតិអន្តរជាតិគឺផ្ដោតសំខាន់ទៅលើគុណភាពនៃការបង្រៀនហើយនៅទីនេះស្រួលធ្វើដំណើរនិយាយទៅហើយនៅមានផាសុខភាពស្រួលបងប្អូនវិញចំពោះអារម្មណ៍របស់ខ្ញុំផ្ទាល់បន្ទាប់ពីខ្ញុំបានបញ្ចប់ការសិក្សានៅថ្នាក់វិទ្យាល័យហើយខ្ញុំមកចូលស្កលជាឡៃបេលធីអន្តរជាតិនេះដោយសារស្កលជាឡៃបេលធីអន្តរជាតិជាស្កលជាឡៃមួយដែលមានភាពរីកចម្រើនខ្លាំងនិងមានភាពល្បីល្បាញបានបង្រៀននៅសិស្សសាមញ្ញសិស្សឬអាចហៅថាគាត់ចំនួនបងបងរបស់ពួកខ្ញុំមានភាពល្បីល្បាញបាទក្នុងអារម្មណ៍ថ្ងៃហ្នឹងផ្ទាល់ដែរបងអូនចូលរួមកម្មវិធីសនេសនាក៏ដូចជាចែកវិញ្ញាបនបត្រហ្នឹងតើបងអូនមានអារម្មណ៍អីដែរមានអារម្មណ៍ថារំភើបហើយក៏សប្បាយចិត្តនឹងទទួលបានបងអូខេចំពោះបងអូចំពោះខ្ញុំវិញរំភើបនឹងសប្បាយចិត្តនឹងការទទួលយកដែរចំពោះបងអូនចំពោះខ្ញុំគិតថាកម្មវិធីនេះគឺជាកម្មវិធីដែលល្អបើពីព្រោះថានិស្សិតគ្រប់រូបគាត់បានបញ្ចប់ការសិក្សាថ្នាក់មូលដ្ឋាននិងថ្នាក់បំពន់ទាំងពីរទាំងបីសញ្ញាបត្រហ្នឹងគឺសំខាន់ដើម្បីពួកគាត់យកទៅធ្វើការងារហើយណាមួយឲ្យសិស្សានុសិស្សទាំងពីរសាខារបស់សាកលវិទ្យាល័យបេលធីបានជួបជុំគ្នានិងស្គាល់គ្នាតាមរយៈការដល់ចែកសញ្ញាបត្រនេះបាទអូខេអរគុណច្រើនអូនចំពោះបងអូនវិញចំពោះខ្ញុំគិតថាការចែកសញ្ញាបត្រនេះពិតជាល្អដល់សិស្សានុសិស្សទាំងអស់គ្នាដើម្បីយកសញ្ញាបត្រហ្នឹងទៅអាប់ឡាយធ្វើការផ្សេងផ្សេងហើយណាមួយក៏ជាការលើកទឹកចិត្តដល់សិស្សានុសិស្សទាំងអស់ឲ្យខិតខំប្រឹងប្រែងរៀនសូត្រតទៅមុខទៀតជំរាបសួរសួស្តីអ្នកគ្នាខ្ញុំឈ្មោះលូហងលក្ខណាជានិស្សិតឆ្នាំទី1នៃមហាវិទ្យាល័យគ្រប់គ្រងពាណិជ្ជកម្មចាប់អូនខ្ញុំមកពីមហាវិទ្យាល័យគ្រប់គ្រងពាណិជ្ជកម្មដូចគ្នាដូចគ្នាអូខេអរិញនៅថ្ងៃហ្នឹងចោះជួយឬក៏ធ្វើគេដែរថ្ងៃហ្នឹងថ្ងៃហ្នឹងខ្ញុំចោះជួយខាងសាលាដែលខ្ញុំធ្វើសកលយកដែលខ្ញុំពេញចិត្តនឹងចូលរួមកិច្ចការនេះហ្នឹងហើយមូលហេតុអីដែរដោយសារតាស្រឡាញ់និងជានិស្សិតនៅសាលាហ្នឹងដូចគ្នាដែរចា៎ចា៎បងអូនសម្រាប់ខ្ញុំសប្បាយចិត្តព្រោះជាយុវជនស្ម័គ្រចិត្តហើយតំធ្វើជាលើកទី1ទៀតហើយបងអូនយល់ឃើញយ៉ាងណាតើតើជាមួយនឹងកម្មវិធីនេះខ្ញុំយល់ឃើញថាកម្មវិធីនេះពិតជាល្អល្អខ្លាំងមែនតែនហើយក៏ល្អលើកទឹកចិត្តដល់សិស្សចំនួនក្រោយៗទៀតហើយខ្ញុំក៏នឹងចង់ឲ្យមានកម្មវិធីនេះឡើងបន្តបន្តទៀតរហូតអូខេគុណចាប់បងខ្ញុំមានអារម្មណ៍ថាកម្មវិធីនឹងល្អហើយបើសិនជាមានលើកក្រោយៗទៀតខ្ញុំចង់ឲ្យធ្វើមានឆ្នាំក្រោយៗទៀតអូខេជាចុងបញ្ចប់បងអូនឲ្យមានអី request ដល់សាកលវិទ្យាល័យអត់ជាចុងបញ្ចប់ដូចជាអត់មានអីត្រូវស្នើសុំដោយសារតែសកលមួយនឹងគឺល្អសម្រាប់ខ្ញុំគាត់ថាល្អខ្លាំងមែនតើហើយក៏សូមអរគុណដល់អាយដាំក៏ដូចជាលោកជំទាវដែលគាត់បានតែងតែមានកម្មវិធីល្អល្អក៏ដូចជាការបរៀនការសិក្សានិងមានសាស្ត្រាចារ្យដ៏ល្អល្អជាច្រើននឹងពួកបងអូនវិញចុងបញ្ចប់ខ្ញុំក៏សូមអរគុណទៅដល់អាយដាំឌីឆេងនិងលីណាវុធដែលគាត់បានផ្ដល់កម្មវិធីសិក្សាថ្មីថ្មីជាច្រើនសម្រាប់សាកលវិទ្យាល័យក៏ដូចជាវិទ្យាល័យផងដែរអរគុណច្រើនបងជួនប៉អូនជោគជ័យណាអរគុណអរគុណបងបេលធីអ៊ីនធឺណាសិនណលយូនីវើស៊ីធីធ្វើហ្វូឈ័រអបក្លូបលលីដឺស